ជំនឿលើអង្គព្រះគ្រីស្ទងាយស្រួលខ្លាំងណាស់គ្មានអ្វីធ្ងន់ឡើយមិនតមមិនកាន់ទុកឡើយមិនតមមិនកាន់ទុកឡើយសំខាន់មិនអើយយើងនៅជាប់ព្រះគ្រីស្ទព្រះគ្រីស្ទជាកូនកំឡងសត្រង់ទៀងអង្គជាកូនក្រមុំពេលគូត្រកជួបជុំពេលគូត្រកជួបជុំខានជួមជុំគូស្រក៏ខានជួមជុំយើងត្រូវតែតោមហើយត្រូវតែកាន់ទុកព្រះគ្រីមិនកែទម្រង់សម្បោក្រៅយើងបែបសាំងណាឡើយទ្រង់បំផ្លាស់យើងជាថ្មីទ្រង់បំផ្លាស់យើងជាថ្មីជាប់រ៉ាន់ទី